សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូមេរៀននៅក្នុង Channel C.S.L Official នៅក្នុងវីដេអូមួយនេះយើងនឹងរៀនអំពី tag question បាទឬក៏ក្នុងសៀវភៅខ្លះគេទៅសេថា question tag បាទពីរហ្នឹងគឺមួយណាក៏បានដែរណានៃតែមួយទេហើយលក្ខណៈពិសេសនៅក្នុងវីដេអូមួយនេះគឺនឹង make it easy for everyone to understand បាទធ្វើឲ្យវាងាយស្រួលសម្រាប់គ្រប់គ្នាយល់ងាយស្រួលយល់ហើយនឹងយើងមាន clear explanation with examples បាទមានការបញ្យល់ច្បាស់លាស់ងាយៗហើយនឹងមានឧទាហរណ៍បញ្ជាក់ផងដែរហើយចុងក្រោយវីដេអូនេះគឺជាប្រភេទ full វីដេអូតែម្ដងសម្រាប់មេរៀន tag question អញ្ចឹងបងប្អូនមើលចប់មួយវីដេអូនេះគឺបងប្អូនអាចរៀននឹងចេះអំពី tag question អាចយកទៅប្រើប្រាស់បានអូខេតោះឥឡូវកុំឲ្យខាត់ពេលយើងចូលទៅកាន់មេរៀននេះទាំងអស់គ្នាបាទទី1សំណួរសួរថា what is tag question តើ tag question នឹងគឺជាអ្វីបាទចឹងចម្លើយគឺ a tag question is a main clause separated from the tag by a comma. The main clause is positive. The tag question must be negative and vice versa. បាទចឹងមានន័យថា a tag question គឺជាទម្រង់ main clause មួយ main clause បងប្អូនស្គាល់ណាគឺជាប្រយោគពេញលេញមួយដែលមានន័យគ្រប់គ្រាន់អាចស្ដាប់បាន separated from the tag មិនមែនថាវាបំបែកចេញពី tag question ហ្នឹងដោយប្រើប្រាស់ comma បាទ if the main clause is in positive បើសិនជា main clause នឹងស្ថិតនៅក្នុងទម្រង់ស្របអញ្ចឹង tag ពេលហ្នឹងត្រូវតែជាទម្រង់បដិសេធ and vice versa ហើយពីរហ្នឹងគឺវាផ្ទុយគ្នាអូខេអញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់បងប្អូនមើលឧទាហរណ៍ស្រួលយល់ជាងណាបាទឧទាហរណ៍គេនិយាយថា he is from America បាទកន្លែងនេះគេហៅថា main clause បាទ he is from America បាទ isn't he បាទអញ្ចឹងកន្លែងនេះគឺជា main clause ហើយបើ main clause នេះវាស្ថិតនៅក្នុងទម្រង់ស្របអញ្ចឹង tag នេះត្រូវតែជាទម្រង់បដិសេធបាទហើយបងប្អូនត្រូវចាំមួយទៀតពីរនេះគឺវាបំបែកគ្នាដោយប្រើ comma អត់ប្រើសញ្ញាសួរទេឬក៏សញ្ញាអ៊ីផ្សេងទេណាបាទហើយពេលដែលចាប់ផ្ដើម tag question គឺយើងប្រើអក្សរតូចធម្មតាហើយខាងក្រោយនេះគឺត្រូវតែជាសព្វនាមអាចយកនាមមកដាក់ទេសព្វនាមនេះគឺយើងយកចេញពីកន្លែងនេះបាទ heចឹងបើសិនជាប្រធានកន្លែងនេះប្រធាននៃ main clause នេះគឺជាទម្រង់គឺជានាមអញ្ចឹងយើងប្រើ tag question ខាងក្រោយនេះយើងត្រូវបំលែងនាមនេះទៅជាសព្វនាមអូខេចឹងសង្ឃឹមថាបងប្អូនយល់បានគេមើលឧទាហរណ៍មួយទៀត he isn't from America កន្លែងនេះគឺន័យបដិសេធពីម្ដង main clause វាគឺជាទម្រង់បដិសេធពីម្ដងអញ្ចឹងយើងប្រើ tag question គឺយើងប្រើ is he បាទយើងប្រើ tag question ជាទម្រង់ស្របវិញណាអូខេបាទចឹងសង្ឃឹមថាបងប្អូនយល់បានចំណុចទី1ហ្នឹងអូខេឥឡូវយើងបន្តចូលសំណួរមួយទៀតគឺ why tag question បាទសំណួរយ៉ាងខ្លីគេសួរថា why tag question ហើយបានយើងត្រូវរៀន tag question តែ tag question នេះគេរៀនវាដើម្បីអីប្រើវានៅពេលណាបាទអញ្ចឹងយើងមើលចម្លើយទី1 a tag question is used to get listener involved បាទអញ្ចឹងកន្លែងនេះគឺមានន័យថា tag question ហ្នឹងគឺគេប្រើវាសម្រាប់ឲ្យអ្នកស្ដាប់ហ្នឹងគឺគាត់ចូលរួមជាមួយនឹងអ្នកនិយាយអញ្ចឹងអ្នកនិយាយក៏គាត់ប្រើ tag question បាទអញ្ចឹងយើងមើលឧទាហរណ៍ he plays very well doesn't he បាទហើយខ្ញុំសូមបញ្ជាក់មួយទៀតកន្លែងនេះបងប្អូនកាលណាដែលអ្នកនិយាយគាត់ប្រើសំឡេងស្រាលចុះគឺគាត់ប្រើសំឡេងស្រាលចុះនៅក្នុងចុង tag question គឺមានន័យថាគាត់ដឹងថានឹងគឺជាការពិតបាទអ្វីដែលគាត់និយាយនេះគឺជាការពិតក៏ប៉ុន្តែគាត់គ្រាន់តែចង់ឲ្យអ្នកស្ដាប់នឹងឆ្លើយតបទៅគាត់វិញតែប៉ុណ្ណោះដើម្បីឲ្យការសន្ទនានេះវារលូនបាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់បានត្រង់ចំណុចហ្នឹងតើឥឡូវយើងមើលមួយទៀតបាទតើគេប្រើ tag question ដើម្បីអីទៀត tag question is used to get confirmation of the truth មានន័យ tag question នេះកន្លែងនេះគឺគេប្រើដើម្បីសុំការបញ្ជាក់បង្ហាញថាជាការពិតបាទបង្ហាញអំពីការពិតការបញ្ជាក់អំពីការពិតអញ្ចឹងមានន័យថាអ្នកស្ដាប់អ្នកនិយាយសម្ដៅអ្នកនិយាយនេះគឺគាត់អត់ដឹងថានឹងគឺជាការពិតគាត់ច្បាស់ក្នុងចិត្តទេអញ្ចឹងគាត់ប្រើ tag question ដោយប្រើសំនៀងនៅខាងចុងហ្នឹងគឺប្រើសំនៀងស្រាក់ឡើងខ្លាំងឡើងណាឧទាហរណ៍ Your father is a teacher isn't he បាទមានន័យថាប៉ារបស់អ្នកគឺជាគ្រូបង្រៀនមែនទេបាទអញ្ចឹងមានន័យថាគាត់នឹងអត់ដឹងអត់ច្បាស់ក្នុងចិត្តទេថាប៉ារបស់មនុស្សដែលគាត់កំពុងនិយាយទៅកាន់ហ្នឹងគឺជាគ្រូបង្រៀនឬក៏អត់បាទអញ្ចឹងគាត់ប្រើសំនៀងខ្លាំងឡើងនៅក្នុងចុងនៅចំពោះ tag question បាទអញ្ចឹងពីរហ្នឹងគឺសង្ឃឹមថាបងប្អូនយល់បានអញ្ចឹងយើងប្រើ tag question ទី1គឺដើម្បីឲ្យអ្នកស្ដាប់ហ្នឹងគាត់ involve ជាមួយនឹងយើងហើយទី2គឺយើងប្រើ tag question ហ្នឹងគឺដើម្បីបញ្ជាក់អំពី truth អំពីការពិតបាទ
Chẳng dương pra sầm lệnh sra chót về đại dương đăng ấy thà năng chỉ là bứt dương còn chọn ban để start lên info cho mùi dương pra sầm lệnh sra chót về đại dương chọn mình chọn bị gặp bứt cho để start nó còn slide bị chọn mở dương thà năng cứ chỉ gặp bứt chẳng dương pra sầm lệnh khang lại nó còn chọn nữa ok ta lấy chúng ta to cho từ đó forming take question mình đã ca bằng cả take question ta dương bằng cả take question chẳng mình chẳng dương mình dương đăng thà take question cứ chiều với hay take question cứ kịp ra với đồng bệnh class ở lối dương một yên làm phí ca bằng cả take question bên đó bản chất trong lời tìm muối dương dầm bị ca bằng cả take question là main clause một viên nước miền auxiliary verb nó không nằm và miền này thà kia ởประโยค khẳng đào một viên nước miền kia sắp bị sai nó không nằm trước về đạiประโยค khẳng đào một viên nước miền kia sắp bị sai nó không nằm về đại dương bằng cả digit take question cứ ở tổ ba đây một hồn mở thì họ đi nghe xuống thế there are 3 dogs in the yard and there okay bản chất là bị ác là những khu vực có hòm bị khảo mấy cái mình ta biết từ chỉ cái là bị sai chứng cả là vì mình thấy nhưng mà cả thì take question như bị đang ta đạt mất buộc được bị nó đại dương từ xây chỉ tổng đồng cạn và lại khác một nguồn từ xây bị nó chỉ tổng đồng cạn á lại từ xây bên như vậy nhá hay there này cứ chỉ sau phần niệm mùi đấy nó một hồn chứng thằng cào đấy giờ gọi lại từ xây niệm đã thế và dương trao tại chỗ sau phần niệm chứng dừng sẽ ra kia are 3 dogs in the yard and there miền sky bay được nông ti clear khẩn khởi tên mày đấy okay number 2 thì họ thì bí she has been working here for 2 years hasn't she và chứng là bị has lại ní cứ chỉ cái sao bị sai chứng về dùng dùng một cái chỉ check question thì dùng sai lại này vô bị has nên mà tự sai từ đại mà đấy cho mình ta nếu bạnធ្វើការនៅទីនេះរយៈពេល2ឆ្នាំហើយមែនទេបាទតើហៅទីហោមួយទៀតគឺទីហោចុងក្រោយ he can speak 3 languages can he គាត់អាចនិយាយបាន3ភាសាមែនទេបាទអញ្ចឹងកន្លែង can នេះគឺជាកិច្ចសព្ទពិសេសមួយឃើញទេពេលយើងបង្កើតជា take question គឺយើងយកពាក្យ can នឹងបដាលមកបង្កើតជា take question អូខេតើឥឡូវយើងមើលទី2ការបង្កើត take question របៀបទី2អានេះគឺយើងនិយាយអំពីពេលដែល main clause របស់វាអត់មាន auxiliary verb ទេបាទអញ្ចឹងពេលដែល main clause ហ្នឹងវាអត់មាន auxiliary verb យើងធ្វើម៉េចតែគេឲ្យយើងប្រើ helping verb 3នេះគឺពាក្យ do does ហើយ did អញ្ចឹងបងប្អូនចេះប្រើពេលណាប្រើ do ពេលណាប្រើ does ពេលណាប្រើ did បាទឥឡូវយើងមើលឧទាហរណ៍3នេះគឺយល់តែម្ដង you miss her don't you ឃើញអញ្ចឹងយើងមើលប្រយោគនេះ main clause ខ្លះនេះអត់មានកិច្ចសព្ទពិសេសទេមែនទេបាទមានតែពាក្យ miss នេះមួយឯងដែលជាកិច្ចសព្ទគេហៅថា main verb នៅក្នុងនោះអញ្ចឹងវាអត់មានកិច្ចសព្ទពិសេសនៅក្នុងទេអញ្ចឹងពេលដែលយើងបង្កើតទៅជា take question គឺយើងយកពាក្យ do មកជួយបាទសារ you ប្រើមួយ do មែនទេហើយបូកជាមួយនឹងបដិសេធ noun មកយើងសេកាត់ទៅជា don't you ណាបាទ you miss her don't you បាទអ្នកនឹកនាងមែនទេឧទាហរណ៍ទី2 she works in a bank doesn't she កន្លែងនេះ she យើងប្រើជាមួយនឹង does ឧទាហរណ៍ទី3 he forgot his car key at work didn't he បាទគាត់បានភ្លេចសោឡានរបស់គាត់នៅកន្លែងធ្វើការមែនទេបាទអញ្ចឹងអាពាក្យ forgot នេះគឺជា past tense របស់ forget នេះវាគឺជា past tense យើងប្រើ did ជាមួយគ្នាណាបាទអត់ប្រកាន់លើ subject ទេបាទអញ្ចឹងសង្ឃឹមថាបងប្អូនយល់បានតែចំណុចហ្នឹងបន្តចូលចំណុចទី3គឺការបង្កើត take question ដែលជាមួយនឹង main clause របស់វាមាន negative adverb នៅក្នុងហ្នឹងបាទមានន័យថាវាមានគុណកិរិយាក្នុងន័យបដិសេធនៅក្នុងហ្នឹងបាទជាងមកដូចជាពាក្យថា no ពាក្យថា never ពាក្យ seldom ពាក្យ hardly ពាក្យ rarely នឹងមានពាក្យផ្សេងៗទៀតច្រើនបាទឥឡូវយើងមើលទីហោងាយស្រួលយល់ she never gets up late does she បាទអញ្ចឹងមានន័យថានាងអត់ដែលក្រោកពីគេងយឺតទេបាទបើយើងមើលតាមប្រយោគនេះគឺអត់មានជាប្រយោគបដិសេធទេមែនទេវាអត់មានពាក្យ not អីទេប៉ុន្តែដោយសារវាមាន negative adverb នៅក្នុងនោះអញ្ចឹងគេចាត់ទុកថាប្រយោគនេះគឺជាប្រយោគបដិសេធអញ្ចឹងពេលដែលយើងបង្កើតទៅជា take question យើងត្រូវដាក់ take question នេះស្ថិតនៅក្នុងទម្រង់ស្របវិញដើម្បីវាផ្ទុយគ្នាដូចដែលខ្ញុំបានបង្ហាញកាលពីខាងដើមមេរៀនអញ្ចឹងបើសិនជា main clause វាជាទម្រង់ស្រប take question ទម្រង់បដិសេធបើសិនជា main clause វាជាទម្រង់បដិសេធ take question គឺជាទម្រង់ស្របអញ្ចឹងកន្លែងនេះ
take question with main clause បើវាគឺជាទម្រង់បដិសេធដែរដោយសារវាមាន negative adverb នៅក្នុងហ្នឹងអញ្ចឹងយើងបង្កើត take question ដោយដាក់ជាទម្រង់ស្របវិញណាបាទซึ่งសកម្មភាពបងប្អូនយល់បានចំណុចហ្នឹងឧទាហរណ៍ទី2 they have no money do they have no money អញ្ចឹងប្រយោគនេះគឺជាប្រយោគស្របមែនទេបាទប៉ុន្តែវាមាន negative adverb គឺពាក្យ no ពួកគាត់អត់មានលុយ have no money have តែ have no អត់មានតែអត់មានលុយអញ្ចឹងយើងដាក់ take question do they have no money do they ពួកគេអត់មានលុយទេតាមមែនទេបាទទី3 you rarely clean the toilet do you បាទអ្នកកម្រនឹងបាទពាក្យ rarely នេះយើងប្រែថាកម្រនឹងឬក៏មិនងាយនឹងសម្អាតបន្ទប់ទឹកទេ you rarely clean the toilet do you បាទអញ្ចឹងបងប្អូនចំណាំផ្លៃនឹងមែនទេគឺនៅចំពោះ main clause ដែលមាន negative adverb ក្នុងហ្នឹងយើងដាក់ take question ទំនងស្របណាអូខេជាសកម្មភាពបងប្អូនយល់បានហ្នឹងអូខេឥឡូវយើងបន្តចូលចំណុចមួយទៀតគឺចំណុចទី4ដែលយើងនិយាយអំពីការបង្កើត take question ដែល main clause របស់វានឹងមាន indefinite pronoun នៅក្នុងហ្នឹងបាទមានសព្វនាមមិនច្បាស់បើសព្វនាមមិនច្បាស់មានដូចជាពាក្យថា nobody someone everything something អីនឹងមានពាក្យផ្សេងទៀតច្រើនទៀតណាបាទអញ្ចឹងពេលដែលមាន indefinite pronoun នៅក្នុងហ្នឹងយើងបង្កើតដូចជា take question យើងបែងចែកជាពីរណាបើសិនវាជាមនុស្សយើងប្រើពាក្យ they ប្រើសព្វនាម they នៅក្នុង take question បើសិនវាជាវត្ថុយើងប្រើពាក្យ it នៅក្នុង take question យល់ទេបងប្អូនបាទកន្លែងហ្នឹងបាទឥឡូវយើងមើលឧទាហរណ៍ no one cares about the flood do they បាទនេះដោយសារតែពាក្យថា no one នេះវាស្ថិតនៅក្នុងទម្រង់បដិសេធអញ្ចឹងកន្លែងនេះយើងប្រើទម្រង់ស្រប take question យើងប្រើទម្រង់ស្របបាទហើយពាក្យ no one នេះគេហៅថា indefinite pronoun ហើយគឺជាសព្វនាមមិនច្បាស់ដូចថាគ្មាននរណាម្នាក់ខ្វល់ខ្វាយអំពីទឹកជំនន់ do they អញ្ចឹងកន្លែងនេះយើងប្រើទម្រង់ស្របដោយប្រើ they សព្វនាម they វិញកន្លែងនេះណាបងប្អូនកុំច្រឡំពេលដែលយើងបង្កើតទៅជា take question បាទឥឡូវយើងមើលឧទាហរណ៍ទី2 everybody speak English in this country don't they បាទ everybody អញ្ចឹង everybody នេះយើងជំនួសដោយសព្វនាម they ពេលដែលយើងនៅក្នុង take question ហើយកន្លែងនេះគឺជាទម្រង់ស្រប main clause ជាទម្រង់ស្របអញ្ចឹងកន្លែងនេះយើងប្រើទម្រង់បដិសេធ take question យើងប្រើទម្រង់បដិសេធណាឥឡូវយើងមើលពេលដែលindefinite pronoun វាជាវត្ថុវិញណា everything is okay isn't it បាទគ្រប់យ៉ាងគឺល្អប្រសើរហើយមែនទេអញ្ចឹង everything នេះយើងជំនួសដោយសព្វនាម it ហើយខាងមុខនេះគឺជា main clause នេះជាទម្រង់ស្របយើងប្រើទម្រង់ take question ទម្រង់បដិសេធអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់បានក្នុងចំណុចទី4នេះឥឡូវយើងបន្តចូលចំណុចមួយទៀតគឺចំណុចទី5យើងនិយាយអំពី main clause as imperative បាទ imperative នេះមានន័យថាការទម្រង់ប្រយោគរបស់បញ្ជាបាទរបស់បញ្ជា please sit down won't you ណាអញ្ចឹងក្នុងទម្រង់របស់បញ្ជាពេលដែលយើងបង្កើត digital question គឺ subject របស់វាគឺពាក្យ you និង automatic តែម្ដងអញ្ចឹងគេអត់ទៅ say you នៅក្នុងគេគេថា you please sit down នេះអត់ទេគេថា please sit down តែប៉ុណ្្នឹងទេអញ្ចឹងពេលដែលយើងបង្កើត digital question គឺយើងប្រើពាក្យ will want ហើយនឹង would បាទឧទាហរណ៍ថាពាក្យថា please sit down won't you បាទគួរយកមកមែនទេ don't go out don't go out អានេះវាបដិសេធអញ្ចឹងពេលដែលយើង take question will you បាទឧទាហរណ៍ទៅមួយទៀតគឺ open the window would you បាទអញ្ចឹងហៅពាក្យ will would នេះបងប្អូនប្រើមួយណាក៏បានដែរណាប្រើមួយណាក៏បានដែរតែអ្វីដែលបងប្អូនត្រូវចាំនោះគឺបើសិនជាខាងមុខនេះជាស្របយើងប្រើខាងក្រោយ take question គឺបដិសេធតែប៉ុណ្្នឹងទេណាអូខេឥឡូវយើងបន្តចូលមួយនេះគឺចំណុចទី6យើងនិយាយអំពី main clause as suggestion with let's ណាអញ្ចឹងពេលដែល main clause វានឹងវាស្ថិតនៅក្នុងទម្រង់ជា suggestion ជាការឲ្យយោបល់បាទហើយជាមួយនឹងពាក្យ let នេះមានន័យថា let us let's go to the theater shall we ណាអញ្ចឹងអាកន្លែងនេះយើងប្រើទម្រង់ shall បាទអត់មានប្រើអីផ្សេងទេឲ្យតែឃើញពាក្យ let's let apostrophe s មកគឺយើងជា let's ហ្នឹងគឺយើងប្រើពាក្យ shall ឬក៏មួយទៀតយើងទៅចាំថាទោះបីជាវាស្ថិតនៅក្នុងទម្រង់បដិសេធក៏យើងប្រើខាងក្រោយនេះទម្រង់ស្របដូចគ្នាអញ្ចឹងវាពិសេសមែនតើផ្នែកនេះបងប្អូនទៅចិត្តតាម
Ok, là dương bật tòi choចំណុចមួយទៀតជាចំណុចចុងក្រោយយើងនិយាយអំពីការបង្កើត tag question ដែលមាន main clause មួយវាគឺជា opinion គឺជាគំនិតច្បល់អញ្ចឹងកន្លែងគំនិតច្បល់នេះខ្ញុំសូមបែងចែកវាជា2ទី1គឺពេលដែលអ្នកដែលឲ្យគំនិតហ្នឹងគឺជាបរិះទី1គឺនិយាយថាបរិះទី1ណាបរិះទី1គឺមាន I ហើយនិង V អញ្ចឹងពេលដែលខាងដើមនេះគឺជាប្រធានមកវាគឺមានពាក្យ I ហើយនិង V ពេលនេះយើងបង្កើត digit tag question ដោយយើងយកអត្ថន័យនៅប្រយោគបន្តនេះប្រយោគបន្ទាប់នេះHe will win អញ្ចឹងយើងយក he will win នេះមកបង្កើតជា tag question I think he will win ឬក៏ we think he will win អញ្ចឹងពេលដែលបង្កើត tag question យើងយកនេះ he will win នេះទៅជា won't he បាទ won't នេះមកពាក្យថា will not គេសេកាត់ទៅជា won't ណាបាទប៉ុន្តែដល់ចំណែកទី2គឺយើងនិយាយអំពីអ្នកដែលឲ្យកំណត់ច្បល់ហ្នឹងជាបរិះទី2ឬក៏ជាបរិះទី3ដែលផ្សេងអំពីបរិះទី1គឺយើងយកទៅតាមសព្វនាមនៅខាងដើមឧទាហរណ៍ you think he will win won't you or don't you ឃើញទេបើយើងអត់យក he will win នេះមកបង្កើតជា tag question នេះគឺយើងយក you think នេះឃើញទេ he ទី3 he thinks he will win គាត់គិតថាគាត់នឹងឈ្នះអញ្ចឹងពេលយើងបង្កើតជា tag question ក៏ដូចគ្នាដែរយើងអត់យកកន្លែង he will win នេះមកបង្កើតទេគឺយើងយកកន្លែង he think ទៅជា doesn't he ណាបាទអញ្ចឹងចំណុចនេះសង្ឃឹមថាបងប្អូនយល់បានហើយវីដេអូមួយនេះគឺសូមបញ្ចប់តែប៉ុណ្ណេះអរគុណច្រើនសម្រាប់បងប្អូនដែលបានតាមដានទស្សនាតាំងពីដើមរហូតដល់ចប់